ពីរគាត់ទៅនៅវាយទាំងពីរនេះហ្នឹងហើយចុះមីឈីនសុំសួរតិចបានទេបើសិនថាសហព័ន្ធនិងថានីរៀបចំឲ្យមីឈីនដដើមវិញតាមនេះព្រមតាមមិនដែរតាមតតមានការអនុញ្ញាតពីអង្គគ្រូនោះសិនអាចពួកដែរពួកទាំងអស់ហ្នឹងក៏ដើម្បីឲ្យសហគមន៍ផងស្មារតីវាយដល់គ្នាដើរវាយមិនចេះចឹងទៅបានតែបើថារៀបចំថាខ្សែគាត់ក៏ដូចដែរដល់គ្នាជិះទៅលោកមើលទៅលើរបស់មីឃីមដល់អញ្ចឹងអញ្ចឹងខ្ញុំនឹកឃើញសួរមីឃីមវិញចាស់ស្ដាយទៅបងប្អូនហាមាត់ជេរបានខ្ញុំមិនដឹងថាមិនដឹងមីឃីមបងទៅនឹកឃើញសួរមួយទៀតមិញបើគាត់លើកមន្ត្រីទៅសួរជាមួយលោកគ្រូអេផងបើតាមមនុស្សបច្ចៈមិញតាមពិតលោកគ្រូអេក៏ចង់លំផលខ្សែក្រវ៉ាត់នេះទុកនៅកណ្ដាលនេះតែតាមម្ដងទៀតអូមិញអញ្ចឹងលោកគ្រូអេក៏ចង់ខ្សែក្រវ៉ាត់នេះថាវិការលំផលទុកតាមពិតមុនដបងដែលយើងចាប់ផ្ដើមមិនពេញចិត្តហ្នឹងគឺពួកយើងទៀមទាចង់បន្តការវាយបន្ទាប់មកដោយមានចំណាត់ការ1 2 3 4 5ទៅយើងគិតថាដាក់ខ្សែវត្តនៅកណ្ដាលទៅចាំឲ្យលើក្រៅទៅកុំឲ្យវាញ៉ៃញ៉ៃប៉ុះគេតែចុងក្រោយយើងគឺបាទលទ្ធផលគាត់កាត់ក្តីទៅឲ្យខាងមួយទៀតនៅបងសុំសុំទៅមួយមុខមកឡើងឡើងមេមេប្រិមេតូរិជនជាទីមិត្តដែលលោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់របស់ AKNU ហើយបានស្ដាប់បទសម្ភាសន៍របស់បងអូនប្រុសមើលមីខីហើយបាទក្រោយពីប្រកួតបាទជាមួយនឹងកីឡាករច័ន្ទវណ្ណហ៊ឿនអញ្ចឹងមួយប្រៅមិញហ្នឹងមានការជំរុំជម្រះគ្នាបាទអស់រយៈពេលឈៀងមួយម៉ោងបាទហើយខាងភិក្ខីមើលមីខីគឺគាត់មិនសុខចិត្តទេដោយសារការរាប់របស់អាញាកដាលបានរាប់ត្រឹមបាន8ត្រឹមបានបញ្ឈប់បាទទាំងដែលមេឃាគាត់បានងក់ក្បាលយល់ព្រមនឹងការប្រកួតប៉ុន្តែខាងអាញាកដាលលោកបានអាងបញ្ជាក់ឲ្យថាដោយសារគាត់ធ្វើដៃជាសញ្ញាឲ្យមេឃាចូលប៉ុន្តែមេឃាអត់ដាចូលនេះជាមូលហេតុមួយដែលយើងមិនទាន់ដឹងនៅឡើយបាទតេតុងទៅនឹងបច្ចេកទេសរបស់អាញាកដាលប៉ុន្តែអ្វីដែលសំខាន់អ្នកគ្រប់គ្រងនៅទីនេះបាទនៅទូទោះ PNN នេះគឺច្រើនមែនតើបាទក៏មានការគ្រប់គ្រងទៅកីឡាករមឿនមីឃាច្រើនមែនតើដោយសារមឿនមីឃាបាននិយាយទៅកីឡាករច័ន្ទប៊ុនហឿនហ្នឹងរាប់រហូតដល់2ដងនោះបាទហើយអ្នកខ្លះណាក៏ជជែកវែកញែកថាអាញាកដាលជួយទាញដៃវាអញ្ចឹងណាអានេះវាតាមការបញ្ជាក់ប៉ុន្តែអ្វីដែលសំខាន់នៅទីនេះប្រហែលទឹកក្រោយមកក៏ច័ន្ទប៊ុនហឿនទាត់កីឡាករមឿនមីឃាមួយជើងបាទចំគុលកធ្វើឲ្យអាញាកដាលរាប់ដល់8ហើយបានបញ្ឈប់ផងដែរបាទប្រិមត្តជនជាទីមេត្រីយើងនឹងធ្វើបទសម្ភាសពីសាច់ញាតិរបស់កីឡាករមឿនមីឃាបន្ថែមទៀតអាផងដែរជិះវាសុខក្មួយប្រុសបាទជិះវាសុខក្មួយមិញឲ្យទឹកឲ្យមឿនមីឃាក្មួយតែក្មួយយល់យ៉ាងណាដែរចំពោះបញ្ហាការដាក់បន្ទុកការបញ្ឈប់ឲ្យមើលមីឃាចាញ់អញ្ចឹងបានន័យថាមីឃានឹងងក់ក្បាលឡើយទេអញ្ចឹងដែរបាទអូអញ្ចឹងបានន័យថាគេរាប់មើលមីឃារហូតដល់7 8នៅតែងក់ក្បាលទេបាទអអរគុណច្រើនបាត់បាញ៉ាក្រៅបាទប្រិយមិត្តជនជាទីមេត្រីឥឡូវនេះយើងបានជួបជាមួយនឹង
អេអាមេរិកហ្នឹងលោកបានមានប្រសាសន៍ឲ្យថាគាត់មិនពេញចិត្តទេគាត់ចង់ឲ្យដាក់ខ្សែក្រវ៉ាត់នេះគាត់ចង់ឲ្យដាក់ខ្សែអង្គរខ្សែក្រវ៉ាត់ចប់ហើយយើងចាំបាយម្ដងទៀតអត់ចង់មកកាន់ខ្សែអត់ចង់មកយើងបើពោះប្រកាសជាលក្ខណៈថាឥឡូវយើងទុកខ្សែក្រវ៉ាត់នេះសិនដើម្បីយើងដោះស្រាយនឹងមានការប្រកួតក្រោយទៀតបើសិនជាប្រាក់ហ្នឹងហើយនេះប្រកាសឲ្យមានអីទៀតប្រកាសមិនស្មារតីចាញ់ទេបើសិនជាគាត់ទុកប្រឡោះកណ្ដាលហ្នឹងយើងអាចចរចាបានពេលធម្មតាមកទៅយើងនិយាយបាត់ថាលុយចូលក្បាលគេគឺក្បាលគេអានេះយើងនិយាយចាំនិគាបានបញ្ជាក់ដែរថាថាវិការសំខាន់ទេសំខាន់គាត់ចង់ឲ្យថាគាត់សន្លប់ទៅដឹងសន្លប់បាទអញ្ចឹងគាត់ចង់ទៅតាមទៅមកហើយហ្នឹងបងពួកយើងគ្រួសារហ្នឹងមកនិយាយពូជើងបងគាត់អានពូជនេះប្រយោជន៍យល់តានិយាយពីមុននឹងការថាខែនេះបន្តិចបើការមើលនិគាគាត់ឲ្យឲ្យចាំមិនធឿនរាប់ពីរដងណាអានឹងគេហៅថាបើចិត្តចំណុចគិតថាយើងអាចនឹងឈ្នះ 100% មែនទេនឹងតែគាត់ថាអានេះគឺជារឿងមួយដល់ពេលឲ្យវាផ្លត់មកទីអញ្ចឹងទៅជាមានបញ្ហាណិតស្មានមិនដល់ណាចំណុចសម្រាប់ចំណុចតោះនៅបាទបងប្អូនប្រិយមិត្តទស្សនិកជនជាទីមេត្រីដែលលោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់របស់ AK News ហើយយើងបានធ្វើបទសម្ភាសន៍ខ្លីៗដែរមិញដោយសារទូរស័ព្ទរបស់ខ្ញុំបាននឹងអស់ថ្មដោយសារខ្ញុំចូលទៅទស្សនាខាងក្នុងហើយខ្ញុំបានថតនៅវីដេអូការប្រកួតរបស់មឺនមីឃៀនិងច័ន្ទមហឿនផងដែរហើយយើងនឹងធ្វើការចាក់ផ្សាយបាទនៅក្នុង Channel YouTube LBT TV ក៏ដូចជា Page ផ្លូវការរបស់ខ្ញុំបាទ AK News TV ផងដែរអណៃចង់និយាយថាបើសិនជាប្រកួតមួយនេះគាត់ស្លាប់ឲ្យដឹងស្លាប់គាត់ឆោឲ្យដឹងឆោទៅត្រូវនិយាយមួយម៉ាត់បើសិនជាគាត់ស្លាប់គាត់ហើយសឹកគិតថាគាត់ចាញ់ចាញ់ទៅយើងជាការអត់ចិត្តទៅចង់ចាញ់ឈ្នះដល់អត់ចិត្តនេះគាត់បាទអរគុណច្រើនសម្រាប់បងប្អូនប្រិយមិត្តទស្សនិកជនដែលលោកអ្នកកំពុងទស្សនាការផ្សាយផ្ទាល់របស់ AK News ក៏ដល់ទីបញ្ចប់សូមអរគុណនិងសូមជម្រាបលា